ជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាសំណួរមួយទៀតហើយដែលបានសួរមកខ្ញុំនោះថាតើយើងរៀនណារៀនគួរតែក្រោករៀនព្រឹកឬក៏រៀនពេលយប់មួយណាល្អជាងមួយណាមិនប៉ះពាល់ដល់សុខភាពយើងបញ្ហានេះភាគច្រើនសិស្សវិទ្យាល័យក៏តែងជួបក៏តែងឆ្លងខ្លួនខ្ញុំផ្ទាល់ក៏ត្រូវឆ្លងកាត់ដែរខ្ញុំសូមឆ្លើយប្រាប់ថារៀននៅពេលណាក៏មិនក៏ល្អដែរឲ្យតែយើងគិតថាយើងរៀនទៅយើងសប្បាយចិត្តរៀនហើយរៀនហើយចូលប៉ុន្តែជាទូទៅជាធម្មតាពេលល្ងាចឡើងមនុស្សយើង will power ធ្លាក់ចុះយើងរៀនអត់សូវបានល្អហ្មងនេះប៉ុន្តែក្រោយពេលញ៉ាំអាហារពេលល្ងាចឡើង will power យើងឡើងវិញយើងអាចរៀនបានប៉ុន្តែអញ្ចឹងគំនិតរបស់ខ្ញុំដែលខ្ញុំឆ្លងកាត់ខ្ញុំគិតថាពេលយប់រៀនលំហាត់ល្អពេលយប់យប់យើងរៀនលំហាត់ល្អពូកាប់concentrate ចង់អារម្មណ៍ទៅលើលំហាត់វាអត់ប្របាកម៉ានេះព្រោះយើងគ្រាន់តែដើរទៅតាម flow នៃការគិតទៅយើងអាចធ្វើបានអញ្ចឹងអូម៉ានៅពេលល្ងាចហ្នឹងមានការលោឡាបន្តិចមានបញ្ហារំខានបន្តិចយើងអាចធ្វើបានប៉ុន្តែនៅពេលបន្តិចមេរៀនវាប្របាកបន្តិចវាត្រូវការការចង់អារម្មណ៍ខ្លាំងអញ្ចឹងបន្តិចមេរៀនយើងអាចក្រោកទន្ទិញពេលព្រឹកល្អមែនតើប៉ុន្តែចាំមួយម៉ាត់ថាពេលយើងធ្វើតើតើយើងធ្វើដោយពេញចិត្តបានទទួលផលបើយើងធ្វើដោយបង្ខំគឺអត់ទទួលបានផលទេអញ្ចឹងបងប្អូនអាចរៀនតាំងពីពេលបានពេលយប់ក៏រៀនពេលព្រឹកក៏រៀនប៉ុន្តែគ្រាន់ថាបើយើងចង់ក្រោករៀនពេលព្រឹកយើងកុំរៀនយប់យូរពេកយើងចាប់ផ្ដើមឆាប់រៀនយើងឆាប់បញ្ចប់ឧបមាយើងគេងទៅម៉ោង10ទៅយើងគេងបាន7 6ទៅ7ម៉ោងទៅគឺអាចដែរសំខាន់គេងឲ្យលក់សុបគេងកុំឲ្យយល់សោះគេងឲ្យលក់សុបអញ្ចឹងយើងគេងទៅ6ម៉ោងគឺឆ្អែតដែរបើយើងគេងអត់សុបយើងគេងសម្មាសម្ងៃរបើវាច្រើនអាហ្នឹងយើងគេងអាចអត់ឆ្អែតទេ6 7 8ម៉ោងក៏អត់ឆ្អែតព្រោះយើងរវល់យល់សពរវល់សម្មាសម្ងៃច្រើនអញ្ចឹងមួយទៀតពេលយប់ហ្នឹងដើម្បីកុំឲ្យងួយគេងច្រើនហ្នឹងយើងកុំញ៉ាំត្រឡប់ញ៉ាំអាហារច្រើនពេកយើងញ៉ាំល្មមណាស់ញ៉ាំមួយទឹកគេតាមវិទ្យាសាស្ត្រនិយាយថាដើម្បីឲ្យល្អចំពោះក្រពះយើងគួរតែមុនចូលគេងញ៉ាំអាហារ4ម៉ោងមុនចូលគេងគួរកុំញ៉ាំអាហារឬក៏ពេលញ៉ាំអាហារពេលនេះញ៉ាំអាហារណាតែងាយរលាយញ៉ាំនេះយើងកុំញ៉ាំសាច់ច្រើនអាចបានតិចតួចប៉ុនយូរយូរម្ដងយើងយកឲ្យញ៉ាំត្រីឬក៏ញ៉ាំបបរញ៉ាំរបស់ណាដែលងាយរលាយណាអញ្ចឹងក្រពះយើងវាអត់ធ្វើទុកវាធ្វើឲ្យយើងចង់អារម្មណ៍បានល្អការរៀនសូត្ររបស់យើងក៏ប្រកែដែរបាទកន្លែងហ្នឹងគឺយើងត្រូវយល់ឲ្យច្បាស់ទៅតកតងនឹងចំណីអាហារនិងការចង់អារម្មណ៍ខ្លួនយើងហ្នឹងអញ្ចឹងពេលយប់យើងរៀនលំហាត់ទៅអាច2ម៉ោងអញ្ចឹងឬ3ម៉ោងមុនចូលគេងទៅយើងរៀនឆ្លាស់គ្នាទៅហូចពេលព្រលឹមឡើងយើងបន្តិចមេរៀនណាដែលត្រូវបន្តិចណាព្រោះមេរៀនបន្តិចត្មងក៏អត់សូវកែដូចខ្ញុំធ្លាប់ចេញវីដេអូឃ្លីបមុនអញ្ចឹងណាយើងមើលសិនយកមុននឹងបន្តិចយើងអានឲ្យបានច្រើនដងសិនអានរហូតតយើងមានអារម្មណ៍យើងយល់អាចសង្ខេបអាចនិយាយវាចេញមកក្រៅបានដល់ពេលយើងចង់ចាំរត់មាត់អាហ្នឹងយើងបន្តិចថែមទៀតទៅអាហ្នឹងគឺបានហើយព្រោះចាំមាត់ថាបើបន្តិចទាំងដល់គឺប្រើធម្មពលខ្លាំងហើយប្របាក់ចាំទៀតប៉ុន្តែនៅពេលដែលយើងយល់ហើយគឺយើងងាយចាំឯងអាហ្នឹងចាំតែអញ្ចឹងអញ្ចឹងយប់ឡើងរៀនលំហាត់ព្រលឹមឡើងយើងអាចក្រោកបន្តិចមេរៀនពេលហ្នឹងគឺបានផលល្អមែនតើណាព្រោះចាំទៀតថាពេលរៀនធ្វើម៉េចកុំឲ្យពន្យាពេលកុំឲ្យ distract កុំឲ្យបែកអារម្មណ៍ឯណានៅឆ្ងាយប្រមូលអារម្មណ៍ឲ្យមូលពេលហ្នឹងគឺរៀនគឺបានផលច្រើនហើយហើយខ្ញុំសង្ឃឹមថាការបញ្យល់ប៉ុណ្ណឹងគឺបងប្អូនអាចទទួលយកបានហើយអាចយកទៅអនុវត្តខ្លួនឯងបានពេលយប់គេទៅម៉ោង10អញ្ចឹងយើងបោក6ម៉ោងយើងអាចចូលម៉ោង4កន្លះអាចក៏បានក៏រៀនបានហើយអញ្ចឹងអត់បញ្ហា4អី4កន្លះយើងអាចក្រោករៀនទៅមុនចូលរៀន7ម៉ោងម៉ោង7យើងមានរយៈពេល3ម៉ោងយើងអាចរៀនបាននឹងដឹកមេរៀនចាស់ចាស់និងសូត្រមេរៀនថ្មីថ្មីបន្ថែមទៀតបាទសង្ឃឹមថាវីដេអូនេះអាចជួយជាងលើកដល់បងប្អូនហើយចុងក្រោយខ្ញុំសូមប្រាប់ទៅបងប្អូនអស់គ្នាដែលចង់អានប្រឹងការអានខ្លួនឯងប្រឹងចំណេះដឹងខ្លួនឯងពីព្រោះថាការអានជួយយើងបានច្រើនយើងអាចផ្ទៀងយកចំណេះដឹងអញ្ចឹងអាចជួយជាមួយនឹង startup community ចូលជាមួយ startup community យើងមានការវគ្គបំពេញការអានគឺតាមរយៈ online អញ្ចឹងណាអញ្ចឹងបងប្អូនអាចតាក់ទងចង់នឹងព័ត៌មានច្បាស់អាចតាក់ទងមកលេខទូរស័ព្ទ010 27 2859នៅក្នុងការវគ្គនេះយើងមានទាំងជំនាញយើងប្រវាយមានទាំងសភៅទាំងអីហ្នឹងគឺយើងមាន
សម្រាប់បងប្អូនអានអានព្រោះយើងមានផលិតជាវីដេអូឃ្លីបបញ្យលហើយនឹងមានការនិយាយសម្ដែងសម្ដានថ្មីដើម្បីលើកជំរុញទឹកចិត្តនឹងការបញ្យលដើម្បីបងប្អូនចេះអញ្ចឹងបានខ្ញុំតែងតែនិយាយប្រាប់ថាបើសិនជាយើងចង់ចេះតើតើយើងមានចិត្តចង់ចេះជាមុនសិនអញ្ចឹងបើបងប្អូនមានចិត្តចង់ចេះបងប្អូនឲ្យតម្លៃការចេះនឹងបងប្អូនប្រកាសជាអាចចេះបានហើយតើតើមកស្តាប់អាមកគឺសូត្រនោះ27 28និង59ឬក៏ inbox មកក្នុង Facebook page របស់ខ្ញុំក៏បានដែរបាទសូមអរគុណសូមជម្រាបលា